របៀបបង្កើតពាក្យសម្ងាត់រឹងមាំនៅក្នុងវេទិកានីមួយៗតែអ្នកនរគ្នាធ្លាប់ដែលឆ្ងល់ថាហេតុអីបានយើងត្រូវបង្កើតពាក្យសម្ងាត់ដែលរឹងមាំជាទូទៅពាក្យសម្ងាត់ដូចជាកូនសោសំខាន់សម្រាប់ចូលទៅក្នុងគណនីដែលអ្នកបានបង្កើតនៅលើប្រព័ន្ធអ៊ីនធឺណិតមានមនុស្សរាប់លាននាក់ដែលអ្នកកំពុងប្រើប្រាស់ជារៀងរាល់ថ្ងៃដែលក្នុងនោះហ្នឹងក៏មានជនខិលខូចផងដែរអញ្ចឹងការដែលមានពាក្យសម្ងាត់មួយដែលរឹងមាំហ្នឹងវាជួយឲ្យអ្នកគេចផុតពីជនខិលខូចណាដែលមានគំនិតលួចចូលគណនីឬក៏ហៅកាត់មួយយ៉ាងទៀតហៅថា hacker ហ្នឹងរបស់អ្នកទៅក្នុងបំណងអាក្រក់ណាមួយអញ្ចឹងការបង្កើតពាក្យសម្ងាត់ដែលរឹងមាំហ្នឹងគឺវាមានសារៈសំខាន់ខ្លាំងមែនទែនអញ្ចឹងថ្ងៃនេះ admin នឹងមកប្រាប់ពីរបៀបបង្កើតពាក្យសម្ងាត់ដែលរឹងមាំប៉ុន្តែងាយចាំវិធីសាស្ត្រទី1ហ្នឹងគឺកម្រិតមូលដ្ឋានយើងអាចរកនឹកប្រយោគដែលកំប្លែងនិងងាយស្រួលចាំដូចជាចំណងជើងបទចម្រៀងក្រុមបាល់ទាត់សៀវភៅភាពយន្តលក្ខណៈហើយជាដំបូងយើងត្រូវជ្រើសរើសតួអក្សរដំបូងចេញពីពាក្យនីមួយៗនៅក្នុងប្រយោគហើយបន្ទាប់មកទៀតហ្នឹងបដូរតួអក្សរមួយចំនួនទៅជានិមិត្តសញ្ញាហើយកំណត់តួអក្សរមួយចំនួនឲ្យទៅជាតួអក្សរធំនិងមួយទៀតទៅជាតួអក្សរតូចឧទាហរណ៍ថាប្រយោគដូចជា My cousin Laura has 2 dogs and 1 cat អញ្ចឹងពាក្យសម្ងាត់របស់យើងហ្នឹងគឺយើងយកតាមពាក្យធំខាងមុខហ្នឹងដូចជាអក្សរ M ធំ C តូច L ធំ A តូចលេខ2 D ធំហើយនិងនិមិត្តសញ្ញាដូចជានឹងលេខ1ហើយនិង C ចំណែកឲ្យវិធីសាស្ត្រទី2ហ្នឹងគឺតកតងជាមួយនឹងវិធីសាស្ត្រកម្រិតខ្ពស់យើងអាចរកនឹកពាក្យសម្ងាត់មេរឹងមាំដែលផ្អែកលើប្រយោគកែសម្រួលវាសម្រាប់គេហទំព័រឬកម្មវិធីទាំងឡាយណាដែលប្រើនៅក្នុងវិធីណាមួយដែលមានតែអ្នកប៉ុណ្ណោះដែលដឹងឧទាហរណ៍ថាប្រយោគ My parents play cards twice a week អញ្ចឹងពាក្យសម្ងាត់មេរបស់យើងហ្នឹងគឺអក្សរ M តូច P ធំ P តូច C ធំនិមិត្តសញ្ញាទ្រង់ជ្រូកលេខ2 AW សរុបរួមមកវិញហ្នឹងគឺពាក្យសម្ងាត់ដែលរឹងមាំគឺជាពាក្យសម្ងាត់ដែលមានទាំងអក្សរធំអក្សរតូចនិមិត្តសញ្ញាលេខចាប់ពី12ខ្ទង់ឡើងទៅនៅពេលដែលយើងដាក់លេខសម្ងាត់តិចពេកឬក៏ស្រួលពេកជនខិលខូចអាចមានឱកាសចូលទៅក្នុងគណនីរបស់យើងបានកាន់តែរហ័សអរគុណអ្នកទាំងអស់គ្នាដែលបានស្ដាប់វីដេអូនេះដល់ចប់បើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អាច comment នៅខាងក្រោមនេះបានអរគុណទាំងអស់គ្នាជម្រាបលា